បាទបងប្អូនអរគ្នាថ្ងៃនេះបញ្ហាគ្រឿងខោមរបស់ Camry Hybrid 07ពាក់ព័ន្ធនឹងរថកលុកទៅលើគ្លឹកហើយខាងក្រោយនេះយើងឆែកទៅគឺកស៊ូជ្រែងខាងក្រោយនេះគឺដាច់អស់ហើយអញ្ចឹងបើធ្វើធ្លាក់ក្លុកឬក៏យើងដឹកធ្ងន់អីវាលឺសូរហើយសម្រាប់បងប្អូនអរគ្នាចង់បានផលិតផលដែលល្អដែលមានគុណភាពហើយនឹងមានការធានាត្រឹមត្រូវបើសិនជាមិនទាន់ផុតការធានាទេមានបញ្ហាយើងនឹងដូរថ្មីជូនបងប្អូនអរគ្នាហើយសម្រាប់ Camry នេះយើងឆែកទៅមានការខូចបូមខូចកស៊ូសបូមកស៊ូអុកហើយបន្ទាប់ពីយើងឆែករួចរាល់អស់ហើយយើងនឹងបាយយកចេញមកក្រៅនេះមកចេញមកក្រៅមកយើងធ្វើការថតផ្ញើទៅម្ចាស់គាត់នេះដល់ពេលដែលយើងធ្វើហើយយើងក៏ថតផ្ញើទៅម្ចាស់គាត់បន្ថែមទៀតដើម្បីឲ្យច្បាស់ថាយើងដូរអ្វីខ្លះជូនគាត់ដើម្បីគាត់មានទំនុកចិត្តហើយយើងថតទៅថ្ងៃក្រោយក៏យើងស្រួលដែរមានវីដេអូមានអីបញ្ជាក់មកគាត់ច្បាស់លាស់កុំឲ្យចេះ